នេះហាន់នេះណានេះណែបងប្អូនធ្លាប់ឃើញអត់អានេះគេហៅថាព្រុយមឹកអានេះគេហៅថាក្បាលមឹកអញ្ចឹងថ្ងៃហ្នឹងម៉ាមីមកញ៉ាំជាមួយនឹងក្បាលមឹកឲ្យបងប្អូនមើលអាឡៃក្បាលមឹកហ្នឹងឆ្ងាញ់ណាស់ណាដាក់មួយម៉ាត់មួយម៉ាត់ហ្មងណាតោះគ្នានេះម៉ាមីញ៉ាំនេះគឺរសជាតិភ្លាគឺជូរហើយជូរហើយប្រៃយើងប្រើអំបិលហើយប្រើក្រូចឆ្មាមិនជាតិផ្អែមទេអ្នកមើលឆ្លើយប្រាប់ម៉ាមីម្នាក់ម៉ាត់មើលលេបទឹកមាត់អត់និយាយទៅមកហ្នឹងឆ្ងាញ់គ្រប់ជ្រុងឆ្ងាញ់គ្រប់ផ្នែកមិនថាជាព្រួយមិនថាជាក្បាលមិនថាជាខ្លួនឆ្ងាញ់ទាំងអស់ទាំងអស់គ្នាចង់ញ៉ាំមឹកដែលមានច្រើនរសជាតិណាចង់ចាំជានិច្ចគឺនៅម៉ាមី Seafood។